ខេត្តសៀមរាបលោកខឹមហ្វីណង់ត្រូវបានតែងតាំងជាអភិបាលរងខេត្តសៀមរាបតាមរយៈអនុក្រឹត្យចុះដោយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី30ខែសីហាឆ្នាំ2021លោកខឹមហ្វីណង់អភិបាលស្រុកបន្ទាយស្រីនៃខេត្តសៀមរាបត្រូវបានតែងតាំងឋានន្តរៈសាវរៈមន្ត្រីថ្នាក់លេខ1អភិបាលរងខេត្តសៀមរាប គូអាយដឹងផងដែលថាលោកខឹមហ្វីណង់ជាអភិបាលស្រុកវ័យក្មេងមួយរូបនៅក្នុងប្រទេសកម្ពុជាលោកជាកូនប្រុសបង្កើតរបស់លោកខឹមអ៊ុនសុងដែលជាអតីតអភិបាលខេត្តសៀមរាបចាននឹងត្រូវបានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចុះហត្ថលេខានៅថ្ងៃទី13ខែកញ្ញាឆ្នាំ2019ប្រកាសតែងតាំងលោកជាអភិបាលស្រុកបន្ទាយស្រីខេត្តសៀមរាប ចាប់បន្ទាប់ពីចូលកាន់តំណែងយុវជនរូបសង្ហានីបានក្លាយជាអភិបាលស្រុកមួយរូបដែលចាប់មានវ័យក្មេងបំផុតពោពេញទៅដោយសមត្ថភាពនិងគំនិតអភិវឌ្ឍថ្មីចាគូអោយសរសើរព្រមទាំងចាកំពុងទទួលបានការពេញចិត្តជាខ្លាំងពីសំណាក់ប្រជាជនស្រុកបន្ទាយស្រីដែលរស់នៅក្រោមការមើលថែនិងការដឹកនាំរបស់លោកផងដែរ ចាប់ប្រិមត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា